អំពីការអុជធូបទៀនគ្រឿងសក្ការៈធូបនិងទៀនត្រូវតែមានជាចាំបាច់នៅគ្រប់ពេលធ្វើពិធីសាសនាតាមបែបព្រះសាសនាព្រាហ្មណ៍សាសនាឬការបន់ស្រន់ផ្សេងផ្សេងៗមនុស្សភាគច្រើនដែលមានជំនឿជឿជាក់លើអ្វីមួយនោះបើគេមិនបានដុតទៀនធូបបូជានោះទេ គេហាក់បីដូចជាមិនមានការអស់ចិត្តឡើយការអុជធូបទៀននេះមានការយល់ខុសៗគ្នាមានលក្ខណៈខ្លះនិយាយអុជធូបមួយសរសៃពីរសរសៃបីសរសៃបួនសរសៃ5សរសៃ7សរសៃ9សរសៃឬច្រើនជាងនេះក៏មានដែរតកតងនឹងទម្លាប់នៃការអុជធូបនេះមានទស្សនៈខុសៗគ្នាខាងក្រោមនេះជាអត្ថន័យក្នុងការអុជធូបក្នុងព្រះពុទ្ធសាសនាឬព្រាហ្មណ៍សាសនាអុជធូបមួយសរសៃគោរពជូនសម្ដេចព្រះគ្រូដែលថែរក្សាយើងផ្ទាល់និងរំលឹកដល់ខ្លួនឯងផ្ទាល់អុជធូបពីរសរសៃគោរពចំពោះគុណមេដាមួយបូកគុណបិតាមួយស្មើ2អុជធូបបីសរសៃជាការគោរពនិងដឹងគុណចំពោះព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌និងព្រះសង្ឃអុជធូប4សរសៃជាការគោរពចំពោះធាតុទាំង4មានដីទឹកភ្លើងនិងខ្យល់អុជធូប5សរសៃគឺការដឹងគុណដល់ទិសធំទាំង4បូកទិសកណ្ដាលមួយផងស្មើ5និងការគោរពចំពោះគុណព្រះរតនត្រ័យ3បូកគុណមេដាបិតា2ស្មើ5ការអុជធូប5សរសៃគឺឧទ្ទិសជូនព្រះពុទ្ធ5ព្រះអង្គព្រះពុទ្ធកតុសន្ធោព្រះពុទ្ធកោនាគមនោគមព្រះពុទ្ធសកបោព្រះពុទ្ធសមនោគោដមនិងព្រះពោធិសត្វសិអារមេត្រីនិងរំលឹកដល់ខណ្ឌ5អុជធូប7សរសៃគោរពចំពោះគុណញាតិកា7សន្តានមានថ្នាក់លើខ្លួន3ជាន់ពុកម្ដាយយាយតាយាយទួតតាទួតបូកថ្នាក់ក្រោមនិង3ជាន់កូនចៅចៅទួតបូកខ្លួនយើងមួយស្មើ7ផងដែរអុជធូប9សរសៃគោរពចំពោះទិសទាំង8បូកទិសកណ្ដាល1ទិសខាងលើក៏បានស្មើ9ហើយក៏ជាការគោរពចំពោះព្រះនុបលោកតធម៌ដែលជាធម៌ជាន់ខ្ពស់ក្នុងព្រះពុទ្ធសាសនាអុជធូប11សរសៃជាការគោរពដល់មេដាធម៌ទាំង10អុជធូប12សរសៃជាការបូជាដល់គុណមេដា12ឬគុណធាតុទឹកទាំង12អុជធូប19សរសៃសំដៅដល់ការធ្វើពិធីហៅព្រលឹងទាំង19អុជធូប21សរសៃសំដៅដល់ការគោរពគុណមេដាទាំង21អុជធូប33សរសៃជាការគោរពដល់គុណមេដាទាំង33គុណការបូជាសម្បកក្រៅអាមិសបូជាវាជារឿងធម្មតានិងការអនុវត្តតាមទម្លាប់សំខាន់ការអនុវត្តខាងក្នុងបដិបត្តិបូជាពោលគឺការអនុវត្តផ្លូវចិត្តប្រកបដោយប្រពៃ អាត្មាចង់បញ្យល់ដែររឿងដុតធូបដុតទៀនហ្នឹងមិនមែនមកពីបញ្ហាសុខភាពមកត្រូវមិនបានអញ្ចឹងទេទោះបីជាសុខភាពហ្នឹងត្រូវជាមួយផ្សែងបានក៏ត្រូវពន្យល់ញាតិញោមឲ្យយល់អំពីរបៀបដុតទៀនដុតធូបហ្នឹងដែរធូបនេះមិនបាច់ដុតច្រើនពេកទេអត់មានកពីដីកាក្នុងពុទ្ធសាសនាយើងបង្រៀនឲ្យបរិស័ទដុតធូបទេពុទ្ធសាសនានេះអត់មានបង្រៀនមនុស្សឲ្យសូមទេពុទ្ធសាសនាគឺព្រះអង្គបង្រៀនមនុស្សឲ្យប្រព្រឹត្តក្នុងដំណើរដែលត្រូវមានន័យថាចរណៈដំណើរនៃការប្រព្រឹត្តរបស់យើងយ៉ាងណាគឺផលវាចេញអញ្ចឹងមិនបាច់ដុតធូបសុំទេឧបមាតែចង់ឲ្យគេអញឹមដាក់យើងយើងអញឹមដាក់គេគេអញឹមដាក់យើងដោយមិនចាំបាច់សុំដាក់តនេះបងស្រីចង់ឲ្យគេលើកដៃសាពះយើងយើងសាពះគេគេសាពះយើងមិនបាច់ដុតធូបសុំឲ្យគេសាពះយើងចង់ឲ្យគេនិយាយល្អពីយើងយើងនិយាយល្អតែពីគេគេនិយាយល្អពីយើងហើយបើយើងចង់ឲ្យគេនិយាយល្អពីយើងហើយយើងហូបបាយហើយដើរហែកគេគេពេញតែភូមិអញ្ចឹងយើងដុតធូបសុំឲ្យគេនិយាយល្អមិនក៏គេអត់អាចនិយាយល្អកើតដែរអញ្ចឹងបានព្រះអង្គសម្ដែងពីហេតុនិងផលពុទ្ធសាសនានេះអត់មាននិយាយអំពីសាសនាបួងសួងសាសនាបន់ស្រន់សាសនាសូមទេអាហ្នឹងវាចូលក្នុងលក្ខណៈព្រហ្មញ្ញសាសនាពុទ្ធសាសនាយើងគឺនិយាយពីហេតុនិងផលកាលណាយើងចង់បានផលណាគឺយើងនាំគ្នាដើរក្នុងហេតុនោះហ្នឹងហើយយល់យល់យល់លោកនិយាយហ៎ញោមហើយអបវត្តដុតធូបនេះមិនមែនកើតមានក្នុងសម័យពុទ្ធសាសនាយើងទេតែមកកើតមានក្រោយនេះទេដូចខ្មែរយើងអីនេះតែមកដុតក្រោយនេះតែញោមប៉ិនព្រហ្មញ្ញសាសនាយើងមានយូរហើយមានតាំងពីមុនសម័យព្រះបន្តិចទៀតផងព្រហ្មញ្ញសាសនានេះមុនព្រះពុទ្ធព្រះអង្គត្រាស់ដឹងឡើងទៅទៀតនឹងព្រោះសពុព្រាហ្មណ៍នេះកើតមុនព្រះទៅទៀតណាព្រះអង្គពេលបួសហើយភ្លាមភ្លាមហ្នឹងទៅរៀនជាមួយពួកព្រាហ្មណ៍ពួកអីសីហ្នឹងទៅប៉ុន្តែសាសនាព្រាហ្មណ៍មានមែនប៉ុន្តែការដុតធូបហ្នឹងវាមិនតាន់មានទេសម័យព្រះវាទៅតែមានក្រោយសម័យក្រោយនេះទេហើយខ្មែរយើងឆ្លងវប្បធម៌ពីចិនពេលដែលចិនវាឡើងទូកឡើងសំពៅ100ស៊ីស្រុកខ្មែរយើងហ្នឹងហើយវាឡើងមកតែប្រុសប្រុសទេឡើងសំពៅ100ស៊ីលក់ដូររបស់របរនៅស្រុកយើងហ្នឹង3ខែ4ខែបានវាឡើងសំពៅត្រឡប់ទៅស្រុកវាវិញដល់វាឡើងមកយូរអញ្ចឹងវាចេះតែបែងអាមកសំពៅទៅខាងខេត្តបរសៃអនុទៅមកសំពៅមកកោះកុងមកសំពៅទៅតកែវទៅមកសំពៅទៅកំពង់ចាមទៅមកសំពៅទៅនេះទៅនោះវាបែកចែកកន្លែងគ្នារកស៊ីលក់ដូរអញ្ចឹងទៅ អាចិននេះវាឆ្លាតតាំងពីដើមមកនឹងវាយកអាចារ្យរបស់កាពេកកប៉ុករបស់ស្រុកវានឹងយកមកដូរមាសដូរពេជ្រដូរប្រាក់របស់យើងសបោព្រិចសបោមាសសបោប្រាក់សបោពេជ្រហើយយើងមិនដឹងថារបស់នឹងមានតម្លៃប៉ុណ្ណាទេយើងដូរកែវដូរចានយកមកប្រើវិញហើយយកអារបស់មានតម្លៃទៅដូរឲ្យវាវិញដល់វាមកយូរទៅវាបានប្តីបានប្រពន្ធយើងនេះយកស្រីខ្មែរនឹងធ្វើប្រពន្ធទៅហើយអាចទម្លាប់អាចិននេះអាយួននេះតាមមុនដេកដុតធូបមុនដេកដុតធូបញាក់ពេលដេកដុតធូបហើយដល់ពេលប្តីទៅវិញបាត់ទៅអាប្រពន្ធនេះឃើញប្តីញាក់ពេលដេកដុតធូបមុនចូលដេកដុតធូបអញ្ចឹងប្តីទៅក៏នៅតែដុតធូបជាប់ជាប្រចាំអញ្ចឹងទៅអញ្ចឹងដល់យូរទៅយើងបានខ្សែចិនខ្សែអីនឹងកាន់តែច្រើនទៅច្រើនទៅនឹងកាត់តគ្នាច្រើនទៅច្រើនទៅទៅបានទំនៀមទម្លាប់ដុតធូបនោះក៏ដុតតគ្នាមកតាំងពីសម័យដើមមករហូតទល់គ្នាសម័យថ្ងៃបច្ចុប្បន្នហ្នឹងអញ្ចឹងបានជាសម្ដេចព្រះសង្ឃរាជចូលទញ្ញាណឲ្យជួនណាពេលដែលព្រះអង្គសិក្សាស្វែងយល់អំពីការបូជាទានធូបហ្នឹងលោកមើលអាការបូជាទានហ្នឹងប្រទីបហ្នឹងវាមានព្រោះលោកអ្នកប្រែបីដកហ្នឹងបីដកយើងហ្នឹងគឺក្រុមជំនុំបត្រៃបីដកមានសម្ដេចព្រះសង្ឃរាជជួនណាចហួតតាតអ៊ំសួរហែមជាម៉ែនសុកម៉ងសេះប៉ុនសុភិកប៉ាំងខាត់រុយសេងនឹងកំតោកៅស៊ីមឈឹមសុំយូអូនហ្នឹងក្រុមជំនុំបត្រៃបីដកទាំងអស់ហ្នឹងលោកប្រែមកលើឃើញថាអាប្រទីបហ្នឹងវាមានព្រះអង្គមានសម្ដែងប៉ុន្តែអាធូបនេះវាអត់មានសោះបាទហើយចុះវានៅតាណាបានតែខ្មែរយើងដុតពេញមកប្រទេសក៏សិក្សាស្រាវជ្រាវទៅវាឃើញដូចអាត្មាបញ្ជាក់ប្រាប់ញាតិញោមវាឆ្លងពីវប្បធម៌របស់ចិនមក ខ្ញុំបាទទទួលជាវបញ្ញាក្អែកមានដូចជាបញ្ញាឫស្សីអំពិលជូរស្នោកន្ទ្រាំងខេតកន្ទួតព្រៃដៅអង្គរុងកងោកវល្លិឃ្លោតការំចេកបដៅលពាក់ក្រុងសំរិទ្ធឈើទេពលឹងព្រះឥសូរបែកផ្សែងឥសីផ្សំស្រាច់ចែកណែងគង់មានបញ្ញាមលូវល្លិធ្នឹងវល្លិខ្នោតលៀបសារិកាចេក